ខ្ញុំត្រូវគេបង្ខំឲ្យរៀបការជាមួយកូនអ្នកអាចចរិតមិនល្អមែនហើយខ្ញុំសប្បាយចិត្តនឹងណាខ្ញុំឃើញថានាងប្រាប់រឿងសំខាន់បែបនេះដល់ខ្ញុំតើមិនគួរឲ្យខ្ញុំសប្បាយចិត្តទេនាងកុំបារម្ភអីពេលដែលចូលមកដល់ផ្ទះត្រកូលចាស់របស់ខ្ញុំតាជាងមិនថាជាមន្ត្រីធំឬមេតបធំអីទេក៏ធ្វើអីមិនកើតដែរគ្មាននរណាអាចបង្ខំនាងឲ្យធ្វើអ្វីដែលនាងមិនចូលចិត្តបានឡើយពិន្ទុបេះដូងរបស់យ៉ានអ៊ូស៊ូងកើនឡើងពិន្ទុបេះដូងបច្ចុប្បន្នគឺ20អ្នកណាថាចង់ចូលផ្ទះត្រកូលចាស់របស់អ្នកឯងមើលតែរូបរាងក្រីក្ររបស់អ្នកឯងចុះខ្លាចតែសំបីតែថ្លៃទឹកដោះដែលសំរុំក៏រកមិនបានផងខ្ញុំហាខ្ញុំរូបរាងខ្ញុំក្រីក្រអីនាងគិតថាខ្ញុំគ្មានលុយមែនទេគឺវាអីចឹងមែនតើនៅកន្លែងដាច់ស្រយាលក្រីក្របែបនេះអាចហូបឆ្អែតពោះគឺគ្រាន់បើណាស់ទៅហើយថាក្រែដែលនាងដេកកាលពីយប់មិញមានអារម្មណ៍យ៉ាងណាដែរវាមានភាពកក់ក្ដៅណាស់ហើយក៏មានផាសុកភាពខ្លាំងរបស់នេះសម្រាប់ភាគខាងជើងដ៏ត្រជាក់របស់យើងវាពិតជាអស្ចារ្យណាស់ឃើញទេត្រូវហើយតើនាងថាបើខ្ញុំលក់បច្ចេកវិទ្យាក្រែដេកកម្ដៅនេះតើអាចរកលុយបានទេបើបច្ចេកវិទ្យាក្រែដេកកម្ដៅរបស់អ្នកឯងព្រមលក់មែននោះប្រកាសជាមានមនុស្សជាច្រើនដណ្ដើមគ្នាទិញមិនខានតែអ្នកនៅតំបន់ព្រំដែនខាងជើងយើងឲ្យតម្លៃលើក្បាច់គុណមានវិធីមួយដែលមិនបាច់ប្រើថ្លៃទឹកដោះនោះគឺយកឈ្នះតាមរយៈវិទ្យាដាវហារឿងនេះនិយាយគ្នាងាយទេខ្ញុំប្រាប់នាងឲ្យដឹងវិទ្យាដាវរបស់ខ្ញុំគឺលំដាប់លេខ1មិនថាបាញ់ខ្លាឬខ្លាឃ្មុំអីទេគឺមិនមែនជាបញ្ហាឡើយងាយស្រួលដូចជាហូបបាយផឹកទឹកអីចឹងនៅហ៊ានថាងាយស្រួលដូចហូបបាយផឹកទឹកទៀតខ្ញុំមិនជឿសំបីតែមួយម៉ាត់ឲ្យអស់ដៃទៅអ្នកឯងឬក៏ពួកយើងទៅសាកមើលល្អតើបើអ្នកឯងឈ្នះនាងខ្ញុំមិនយកថ្លៃទឹកដោះសំបីតែមួយសេនថែមទាំងសុខចិត្តរៀបការជាមួយអ្នកឯងធ្វើអីតាមយ៉ាងម៉េចដែរសន្យាអីចឹងចុះលើកនេះល្អហើយមិនត្រឹមតែបានប្រពន្ធដោយមិនអស់ថ្លៃទាំងបានថ្លៃទឹកដោះមកវិញទៀតលើកនេះចំណេញធំហើយតោះយ៉ានអ៊ូស៊ូសូមជម្រាបសួរបងស្រីវ៉ាន់ជម្រាបសួរវ៉ាន់អូនស្រីវ៉ាន់ឈីងអរគុណច្រើនដែលអ្នកទាំងអស់គ្នាជួយឲ្យខ្ញុំស្នាក់នៅការខ្ញុំប្រហែលជាត្រូវរងាដាច់ខ្យល់ស្លាប់បាត់ទៅហើយអ្នកនាងមិនបាច់គួរសំពេកទេក្នុងនាមជាស្វាមីបានជួយសង្គ្រោះអ្នកនាងអញ្ចឹងខ្ញុំត្រូវតែរកកន្លែងស្នាក់នៅឲ្យអ្នកឲ្យបានល្អហើយមនុស្សស្រីពិតជាសត្វលោកដែលចម្លែកមែនគ្រាន់តែជួបគ្នាលើកទី2ក៏អាចស្និទ្ធស្នាលគ្នាដល់ថ្នាក់នេះស្និទ្ធស្នាលជាងបងប្អូនបង្កើតទៅទៀតម្សិលមិញពួកយើងទើបតែធ្វើក្រែកម្ដៅថ្មីកក់ក្ដៅណាស់នឹងមិនបណ្ដោយឲ្យអ្នករងាឡើយគ្រាន់តែថាផ្ទះនេះមានទំហំប៉ុណ្ណឹងឯងប្រហែលជាអាចគេងបានតែ7នាក់ប៉ុណ្ណោះអ្នកនាងយ៉ែនបើអ្នកមកខ្លាចថាត្រូវមកគេងប្រជ្រៀតគ្នានៅបន្ទប់ជាមួយស្រីវ៉ាន់រូខ្ញុំស្នាក់នៅជាមួយពួកអ្នកចុះជាធម្មតាខ្ញុំទម្លាប់រស់នៅម្នាក់ឯងមិនចូលចិត្តគេងប្រជ្រៀតជាមួយអ្នកដទៃទេដល់ពេលនោះខ្ញុំគេងនៅបន្ទប់ផ្សេងម្នាក់ឯងទៅបានហើយហាមិនមែនទេរឿងតូចតាចប៉ុណ្ណឹងពួកអ្នកសម្រេចគ្នាដោយខ្លួនឯងទៅបានហើយអ្នកនាងយ៉ែនអ្នកស្នាក់នៅទីធ្លាផ្ទះតែមួយជាមួយខ្ញុំចុះអូឈប់សិនភរិយាអ្នកទាំង3ចូលក្នុងផ្ទះមុនទៅខ្ញុំមានរឿងខ្លះត្រូវនិយាយជាមួយអ្នកនាងយ៉ែនទៅហេពួកយើងចាប់ផ្ដើមទៅកុំប្រញាប់ពេកអីមុននឹងចាប់ផ្ដើមឲ្យអ្នកញ៉ាំរបស់ឆ្ងាញ់មួយសិននេះជាអ្វីនេះគឺជាស្ករគ្រាប់ដំបងមិនដែរខ្លាចមានថ្នាំពុលមែនទេលើលោកនេះគ្មានរឿងអ្វីដែលអ្នកនាងម្នាក់នេះមិនហ៊ានធ្វើនោះទេយ៉ាងម៉េចដែរពិន្ទុបេះដូងរបស់យ៉ានវ៉ាស៊ុងបូក5ពិន្ទុបេះដូងបច្ចុប្បន្ន25ល្អឲ្យតែឆ្ងាញ់ទៅបានហើយអស់ចាំមកខ្ញុំមានច្រើនណាស់នៅទីនេះពិន្ទុបេះដូងរបស់យ៉ានវ៉ាស៊ុងបូក5ពិន្ទុបេះដូងបច្ចុប្បន្ន30ហេអ្នកប្រុសហ៊ូការប្រកួតដាវរបស់ពួកយើងនៅថ្ងៃនេះសម្រាប់ឈ្នះចាញ់ក្នុងទឹកតែមួយយ៉ាងម៉េចដែរអ្នកណាខ្លាចអ្នកណាចាប់ផ្ដើមទៅវ៉ាមិនអន់ទេតាអូខ្លាំងមែនអ្នកនាងវូឆេងអ្នកពិតជាមនុស្សដែលខ្លាំងបំផុតដែលខ្ញុំធ្លាប់ជួបសំជីវីនារីមែន